នីតិសាស្ត្រស្នេហ៍ពិតៗធ្លាប់ជួបគ្នាម្ដងសោះបន្ទាប់មកក៏បែកគ្នាពីឆ្នាំមិនដែលបានតាក់ទងគ្នាសោះស្រាប់តែคล้ายជាគូដណ្ដឹងនឹងគ្នាដោយសារមូលហេតុរំជួលចិត្តមួយនេះប្រហែលជាប្រិមិត្តមួយចំនួនធំធ្លាប់ឆ្លងកាត់រឿងនេះហើយពេលខ្លះមនុស្សពីរនាក់មិនដែលស្គាល់គ្នាសោះបែរជាអាចคล้ายជាប្តីប្រពន្ធនិងអាចរួមរស់ជាមួយគ្នាដល់ចាស់សក់ស្កូវផងដែរតើវាជារឿងដែលចៃដន្យឬក៏ជានិស្ស័យ ដែលឡែកត្រឡេកមកចាប់អារម្មណ៍ពីគូស្នេហ៍មួយគូនេះវិញដែលអ្នកទាំងពីរពិតជាមាននិស្ស័យជាមួយគ្នាខ្លាំងណាស់ទើបបានជាបណ្ដាលឲ្យជួបគ្នាទាំងដែលកាលពីមុនអ្នកទាំងពីរគឺជាមិត្តរួមការងារជាមួយគ្នាបានតែមួយថ្ងៃតែប៉ុណ្ណោះបន្ទាប់មកក៏បែកគ្នាដល់ទៅពីឆ្នាំដែលមិនមានទំនាក់ទំនងគ្នាតទៅសោះបែរជាអាចមកជួបគ្នាវិញហើយកាន់តែពិសេសទៅទៀតនោះថែមទាំងคล้ายទៅជាគូដណ្ដឹងនឹងគ្នាទៀតផង ជាក់ស្ដែងមកជួងតាមគណៈនៃ Facebook របស់ខាងស្រីដែលមានឈ្មោះថាសុគន្ធាហ៊ីបានសរសេររៀបរាប់ពីដំណើររឿងរបស់ខ្លួនជាមួយនឹងគូដណ្ដឹងដោយមានខ្លឹមសារដូចតទៅនេះជឿលើនិស័យទេទៅធ្វើការជួបគ្នាតែមួយថ្ងៃហើយក៏ឈប់ពីការងារនោះវិញបែកគ្នាពីឆ្នាំកុំថាឡើយឆាតឡាយរូបភាពក៏មិនដាល់ផងតែថ្ងៃមួយខាងស្រី reply story គាត់ចោះឡើងចោះឡើងក៏មានថ្ងៃនេះចានណាមិញហើយអ្វីដែលពិសេសនោះគឺគាត់បាននិយាយថាគាត់ត្រូវការច្បាស់លាស់ហើយខាងស្រីមិនជឿទេដឹងក្នុងចិត្តគិតមិនទេមិនជឿគាត់សោះហើយក៏និយាយឌឺគាត់ថាបើច្បាស់មែនបងចូលស្ដីដណ្ដឹងអូនទៅមានណាគាត់មែនតើអរគុណដែលបងផ្ដល់តម្លៃឲ្យអូនហើយច្បាស់លាស់នេះបានគេហៅថា ស្រឡាញ់ច្បាស់លាស់អរគុណប៉ាម៉ាក់ទាំងសងខាងអ៊ំប្រុសអ៊ំស្រីបងប្រុសបងស្រីដែលបានឲ្យពួកយើងមានថ្ងៃនេះហើយក៏អរគុណដែលបានបងប្អូនទាំងសងខាងចូលរួមជាភ្ញៀវកិត្តិយសនៅថ្ងៃទី28ខែកញ្ញាឆ្នាំ2020បាននេះគឺជារឿងនិស័យច្បាស់ក្រឡែតបានតាក់ទងទៅនឹងគូស្នេហ៍មួយគូបែកគ្នាជាង2ឆ្នាំទៅហើយដោយក្នុងនោះគឺពួកគាត់ទាំងពីរនាក់បានជួបគ្នាតែម្ដងគត់ នៅកន្លែងដែលគាត់បានទៅធ្វើការបានតែមួយថ្ងៃក៏ឈប់ទៅហើយបន្ទាប់មកក៏ពួកគេទាំងពីរនាក់មិនដែលមានទំនាក់ទំនងអ្វីនឹងគ្នាទេហើយក៏បន្ទាប់មកមានការ reply story ចុះឡើងចុះឡើងក៏ស្គាល់គ្នាឆាតមួយគ្នាហើយតាក់ទងគ្នារហូតដល់មានការភ្ជាប់ពាក្យភ្ជាប់សម្ដីជាមួយគ្នាតែម្ដង ហើយក៏សូមជូនពរឲ្យពួកគេទាំងពីរនាក់ស្លាញ់គ្នារហូតដល់ចាស់កោងខ្នងហើយជាពិសេសគឺសូមឲ្យមានថ្ងៃពិសេសរបស់ពួកគេគឺថ្ងៃអាពាហ៍ពិពាហ៍ឲ្យបានឆាប់នៅក្នុងពេលខាងមុខផងដែរបាទហើយតើតើទៅនឹងអត្ថបទព័ត៌មានរឿងស្នេហានេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះអរគុណសម្រាប់បងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា